ជំរាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Channel ស្លឹកតើយនៅថ្ងៃនេះនឹងខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើពុទ្រាត្រាំដែលងាយមុននឹងឈានចូលដល់វិធីធ្វើសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់នាងខ្ញុំចាគ្រឿងផ្សំគឺមានតែ4មុខទេស្រួលមែនតើបងប្អូនទម្ងន់ពុទ្រាដែលនាងខ្ញុំយកមកធ្វើជាពុទ្រាត្រាំនៅពេលនេះគឺនាងខ្ញុំប្រើចំនួន1គីឡូក្រាមចាជាប្រភេទពុទ្រាស្រែធម្មជាតិដែលមិនមានប្រើសារធាតុគីមីទេចារសជាតិពុទ្រាស្រស់ហ្នឹងក៏មានរសជាតិឆ្ងាញ់ណាស់ដែរនៅពេលដែលយកទៅធ្វើជ្រក់ហ្នឹងកាន់តែមានរសជាតិឆ្ងាញ់មួយកម្រិតទៀតពុទ្រាមុននឹងយកមកធ្វើជាពុទ្រាត្រាំគឺយើងត្រូវតែលាងជម្រះនឹងទឹកឲ្យស្អាតសិននេះខ្ញុំលាងជម្រះចំនួន2ទឹកដើម្បីឲ្យវាជ្រះដីជ្រះកម្ទេចកម្ទីឲ្យស្អាតរួចហើយលើកសម្រស់ឲ្យស្រស់អស់ទឹកទុកមួយអន្លើរូបមន្តពុទ្រាត្រាំដែលខ្ញុំយកមកបង្ហាញជូនបងប្អូននៅពេលនេះនៅពេលដែលពុទ្រាយើងត្រាំហើយគឺមានរសជាតិឆ្ងាញ់ហើយស្រួយមែនតែនដោយសំឡេងដែលខ្ញុំបង្ហាញពីខាងដើមជូនបងប្អូនដូច្នោះដែរចាបងប្អូនដែលមិនធ្លាប់បានសាកសូមសាកល្បងនេះខ្ញុំសូមធានាថាពិតជាមិនខុសបំណងឡើយពុទ្រាដែលបានលាងជម្រះស្អាតហើយទុកមួយអន្លើសិនគឺនេះខ្ញុំចាប់ដើមដាំទឹកចំនួន1លីត្រដោយបង់ស្ករសហើយនិងអំបិលចូលចាបរិមាណស្ករនិងអំបិលនោះគឺស្ករ80ក្រាមអំបិល40ក្រាមកូរអំបិលហើយនិងស្ករឲ្យរលាយអស់ហើយយើងបិទភ្លើងចានៅពេលដែលបិទភ្លើងហើយទុកវាប្រហែលជា5នាទីឲ្យទឹករាងចុះត្រជាក់ដូច្នេះយើងយកពេលវេលានោះមកលើកពុទ្រាដាក់ចូលនៅក្នុងក្រឡកែវរបស់យើងចារយៈពេលប៉ុណ្ណឹងគឺល្មមទឹករបស់យើងចុះត្រជាក់បន្តិចបញ្ជាក់ថាក្រឡកែវដែលយកមកធ្វើពុទ្រាត្រាំឬក៏ជ្រក់ហ្នឹងគឺយើងត្រូវតែលាងជម្រះឲ្យស្អាតហើយជូតឲ្យស្ងួតក្រឡហ្នឹងបងប្អូនរាល់ពេលដែលយើងធ្វើគ្រឿងជ្រក់ឬក៏គ្រឿងត្រាំដោយចាក់ទឹកក្តៅចូលនោះសូមបងប្អូនកុំប្រើក្រឡជ័រឲ្យសោះចាជៀសវាងបើសិនជាមិនមានក្រឡកែវទេយើងអាចប្រើជាឆ្នាំងឬក៏ចានដៃក៏បានដែរពីព្រោះក្រឡជ័រនៅពេលដែលយើងចាក់ទឹកក្តៅចូលគឺវានឹងមានប្រតិកម្មគីមីធ្វើឲ្យប៉ះពាល់ដល់សុខភាពចាងាកមកមើលពុទ្រាដែលនាងខ្ញុំដាក់ទឹកអំបិលចូលអំបញ្ញមិញហ្នឹងក្រោយពីបានទុកឲ្យវាចុះត្រជាក់មែនតែនហើយបាននាងខ្ញុំយកថង់មួយដោយច្រកទឹកបន្តិចមកដោយថង់ហ្នឹងគឺជាថង់រួតមាត់ចិត្តมันអាចចេញទឹកបានទេយកមកសង្កត់ក្រឡពុទ្រាចាការធ្វើបែបនេះគឺដើម្បីឲ្យពុទ្រានោះវាចុះទៅខាងក្រោមហើយវាចូលជាតិបានល្អពុទ្រានេះគឺនាងខ្ញុំទុករយៈពេល24ម៉ោងចាគឺមួយថ្ងៃមួយយប់តែប៉ុណ្្នឹងទេចាសូមបងប្អូនកុំទុកយូរជាងនឹងអីបើមិនជាទុកយូរជាងនឹងពុទ្រារបស់យើងនឹងឡើងជូរហើយមានរសជាតិអត់ឆ្ងាញ់ទេចារយៈពេលតែ24ម៉ោងនោះគឺល្មមម្ដងចាពុទ្រាត្រាំរបស់នេះខ្ញុំនៅពេលនេះបានរួចរាល់ហើយបងប្អូនចានៅពេលដែលលើកយកមកទទួលទានគឺមានសភាពស្រួយហើយរសជាតិអំបិលហើយនិងស្ករដែលខ្ញុំប្រើយកមកធ្វើជ្រក់នោះគឺល្មមជាមួយនឹងពុទ្រាត្រាំយើងតែម្ដងបើសិនជាបងប្អូនអ្នកចំណូលម្ទេសទៀតយើងអាចជ្រលក់អំបិលម្ទេសបន្តិចទៅគឺថាឆ្ងាញ់មែនតើចាឃើញទេបងប្អូនរបៀបធ្វើពុទ្រាត្រាំហ្នឹងគឺងាយស្រួលយើងប្រើរយៈពេលខ្លីចំណែកឯគ្រឿងផ្សំនោះក៏មានតែ2-3មុខតែប៉ុណ្ណោះសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់អ្នកខ្ញុំតាំងពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់នៅពេលនេះអំពីការធ្វើពុទ្រាត្រាំឬក៏ពុទ្រាជ្រក់ចំពោះបងប្អូនថ្មីដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់អ្នកខ្ញុំសូមកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីពី Channel របស់អ្នកខ្ញុំហើយក៏ដូចជាការផ្ដល់នៅកម្លាំងចិត្តដល់អ្នកខ្ញុំក្នុងការផលិតនៅវីដេអូថ្មីជូនបងប្អូនជាបន្តទៀតផងដែរចាសម្រាប់ពេលនេះអ្នកខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូថ្មីក្រោយៗជាបន្តទៀត